ហូចាន់ប្រដិទ្ធរឿងចោរប្លន់ម៉ូតូចុងក្រៅជាប់ខ្នោះខ្លួនឯងនឹងត្រូវបញ្ជូនទៅកាន់តុលាការនិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខធនធ្ងោបងប្អូនប្រកាសជាបានជ្រាបនៅក្នុងពេលថ្មីថ្មីនេះបរិយមម្នាក់ដែលមានឈ្មោះថាលីរូសាដែលត្រូវបានគេដឹងថាលោកបានអះអាងថាមានករណីចោរចោរប្លន់ម៉ូតូរបស់លោកនិងបង្កឲ្យមានការភញបាល់យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលមានករណីបែបនេះ សមัติកិច្ចមិនបងអងយូនោះទេបានដុតដៃដុតជើងដើម្បីស្វែងរកការប៉ិននិងមិនត្រឹមតែបណ្ដោះរោគជន់បង្កហេតុយកមកចាត់ការទៅតាមនីតិវិធីនៃច្បាប់ប៉ុន្តែចុងក្រោយត្រូវបានសមัติកិច្ចរោគឃើញថាបរិការខាងលើនេះគឺមិនមានករណីរឿងចោលផ្លន់នោះទេផ្ទុយទៅវិញបានប្រឌិតរឿងទាំងនេះយ៉ាងណាក៏ដោយក្រោយពេលដែលមានករណីប្រឌិតរឿងទាំងនេះហើយ សម្បត្តិការិយាបានៀបចំទៅតាមនីតិវិធីបញ្ជូនទៅកាន់តុលាការក្រៅពេលដែលបានរកខាងលើຖືឲ្យប៉ពាល់ដល់សម្បត្តិការិយានិងកំពឡាំងសម្បត្តិការិយាដែលការពីនៅកំពឡាំងខាងលើនិងក៏ដូចជាទីតាំងខាងលើនឹងមិនត្រឹមតែប៉ះពាល់ຖືឲ្យប៉ះពាល់ដល់សន្តិសុខនៅក្នុងសង្គមតាមពិតផងក្រៅពេលដែលបុគ្គលឈ្មោះលីរូសាដែលត្រូវបានគេស្គាល់ថាជាអ្នកប្រឌិតរឿងករណីចោរប្លន់ម៉ូតូនឹងទូរស័ព្ទដៃ បឹងកောက်មានផលប៉ះពាល់ដល់សន្តិសុខនឹងត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងចាត់បញ្ជូនទៅកាន់តុលាការចាត់ការទៅតាមនីតិវិធីបុគ្គលដែលប្រឌិតរឿងករណីចោរ plann ម៉ូតូក្នុងទូររស្មីស្ថិតនៅក្នុងចំណុចបឹងកောက်នៅនឹងត្រូវបានសមត្ថកិច្ចហៅមកសួរនោមនឹងកសាងសំណុំរឿងចាត់បញ្ជូនទៅកាន់តុលាការនឹងតាមផ្លូវច្បាប់ដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនិងសន្តិភាពនៅក្នុងសង្គម ក្រមការងារព័រមីននឹងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមធ្វើការបំភ្លឺជូនសាធារណជនមេត្តាជ្រាបបន្ទាប់ពីបានឃើញករណីផ្សព្វផ្សាយព័រមីនមផុសនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលមានករណីចោរចោលប្លន់ម៉ូតូនិងទូរស័ព្ទដៃនៅចំណុចនៅក្នុងភូមិបឹងកក់ខេ៎រដ្ឋកតឹកស្វ័យយ័តក្រុងភ្នំពេញ ភូមិ5សង្កាត់ស្រះចកខណ្ឌលូនពេញរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែមករាឆ្នាំ2023នៅវេលាម៉ោង20:40នាទីបន្ទាប់ពីទទួលបានព័ត៌មាននេះឯកឧត្តមអ៊ំដំស្នេះឯកជួននរិនអគ្គស្នងការរងនគរបាលរាជធានីភ្នំពេញបានចញបញ្ជាឲ្យកម្លាំងចំនាញនគរបាលព្រមទាំងនៅក្នុងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសហការជាមួយនឹងកម្លាំងចំនាញ នៅកូបាប្រមត្តាននៃអត្តិការដ្ឋានិកូបាល់ខណ្ឌដូនពេញនឹងក៏ដូចជាកម្លាំងប៉នគូបារដ្ឋបាលស្រះចោធ្វើការស្រាវជ្រាវនឹងអង្កេតរោគឃើញថាករណីនេះមិនមែនជាករណីប្លន់យកម៉ូតូនឹងទូរសាពដៃនោះទេគឺជាករណីប្រឌិតរឿងព័រមីនខ្លាំងៗនឹងក៏ដូចជាបំផង់ព័រមីនដើម្បីเตรียมទ ैया យកការចាប់អារម្មណ៍និងមានភៀបสนัทสนាល់ឡើងជាមួយនឹងប្រពន្ធឡើងវិញដោយសារតែមួយរយៈចុងក្រោយនេះ ភាពមិនចោះសំរងគ្នានៅក្នុងគ្រួសារតើប្រឌិតរឿងករណីចោរប្លន់និងករណីយកក្រវល់កំ pon យកមកឆោតបាទខ្លួនឯងនឹងក្រោយពេលដែលរងរបួសហើយដើម្បីបំភ្លៃនៃសពភាកាជាករណីចោរប្លន់ម៉ូតូនិងទូរស័ព្ទដៃទៅវិញនោះហេតុការណ៍នេះបានកើតមានឡើងកាលពីថ្ងៃទី10ខែមករាឆ្នាំ2024នៅវេលាម៉ោង20:00នាទីបុគ្គលឈ្មោះលីរូសា ភេទប្រុសអាយុ32ឆ្នាំបានប្រដិតរឿងមានការចោរប្រក័ននិងមានករណីចោរប្លន់ម៉ូតូរបស់ខ្លួននៅចំណុចខាងលេខរដ្ឋតកតឹកស្វាយយ៉ាត់ក្រុងភ្នំពេញនៅក្នុងបឹងកក់សង្កាត់ផ្សារចកខណ្ឌដូនពេញក្រោយពេលដែលទទួលពាក្យបណ្ដឹងពីជនរងគ្រោះសមាជិកបានរកឃើញនៅស្រែជ្រាវរកឃើញនៅព្រឹកថ្ងៃទី11ខែមករាឆ្នាំ2024ក៏បានរកឃើញម៉ូតូម៉ាក PCX បសពាក់ស្លាកលេខភ្នំពេញ1 JM និង4567នៅក្នុងចំណត់ផ្ញើម៉ូតូនៅសន្តាគារភ្នំពេញនៅក្នុងសង្កាត់ស្រះចតបន្ទាប់ពីពិនិត្យតាមកាមេរ៉ាសវត្ថិភាពទៅដឹងថាបុគ្គលឈ្មោះលីរូសាបានជិះម៉ូតូឌុបកូនស្រីយកមកផ្ញើដោយខ្លួនឯងទេដោយចំណត់នៅសន្តាគារភ្នំពេញបច្ចុប្បន្នបុគ្គលឈ្មោះលីរូសា ដែលប្រឌិតរឿងត្រូវបានសម្បត្តិកាយហើយមកសួរនាំនិងកលសាងសំណុំរឿងចាប់បញ្ជូនទៅកាន់តុលាការຈັດការទៅតាមផ្លូវច្បាប់ដែលបង្កមានផលប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមផងដែរដូចនៅក្នុងសង្ឃឹមថាបងប្អូនផ្សេងផ្សេងកុំយកគំរូតាមបកគលទាំងខាងលើនេះផងដែរយើងអាចរកវិធីស័ក្តិផ្សេងធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ដល់សន្តិសុខនិងសង្គមជាពិរោះថានៅក្នុងពេលបច្ចុប្បន្ននេះ បកគលមួយចំនួនដែលបែកប្រយោជន៍ទាញយកប្រយោជន៍នឹងធ្វើឲ្យប៉ះពាល់ដល់សង្គមដល់ជាតិរបស់យើងយ៉ាងណាមិញដូចនៅព័រមៀននេះមានប៉ុណ្ណឹងដើម្បីតទួបាននូវប្រជាជនថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like